កម្ពុជាចាប់ទុកបញ្ហារុហិញ្ញាជាបញ្ហាផ្ទៃក្នុងរបស់ភូមាលោកហ៊ុនសែនពន្យល់ជំនឿចិត្តចិននៅខ្មែរអំពីគោលនយោបាយចិនមួយរបស់កម្ពុជាលោកទីបានលើកឡើងថាការដំឡើងសាអង្គរៈវិដំណាងរាជបកប្រឆាំងធ្វើឡើងតាមលក្ខន្តិកៈការងារគ្រោះថ្នាក់ផ្ទុះគ្រាប់មានបន្តបន្ទាប់ស៊ីម៉ាពន្យល់ថាភាគច្រើនកាត់ឡើងនៅតំបន់ភ្នំដែលមានភាពស្មុគស្មាញភេរវកម្មនិងសារមន្ទីរលូជាភេរវកម្មទេសចរជាទម្រង់នៃការគម្រា
ចំពោះការប៉ុនប៉ងធ្វើជាអន្តរជាតិតូបនីយកម្មបញ្ហាឬហិញ្យាទេដោយចាត់ទុកបញ្ហានេះថាជាបញ្ហារបស់ប្រទេសភូមានេះបាទតាមមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលដែលបានដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនៅក្នុងជំនួបរវាងប្រធានាធិបតីភូមានៅថ្ងៃទី4កុម្ភៈនេះអ្នកសិក្សាពីទំនាក់ទំនងអន្តរជាតិវិញបានលើកឡើងថាកម្ពុជាគួរតែរួមចំណែកដោះស្រាយបញ្ហាតំបន់ស៊ឹងភារៈជួនព័ត៌មាន លោកខៀវកញ្ញរតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានសរសេរនៅក្នុងទំព័រ ភូមិមានថនចនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី4ខែកុម្ភៈការមិនលុកដៃចូលបញ្ហាផ្ទៃក្នុងរបស់ភូមិលើរឿងរុហិញ្ញានេះត្រូវបានបណ្ឌិតឈៀងវណ្ណរិទ្ធជាប្រធានវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រលើកឡើងថាជារឿងត្រឹមត្រូវបើតាមគោលនយោបាយការបរទេសក៏ប៉ុន្តែបញ្ហាជាតិរុហិញ្ញានេះត្រូវបានលើកមកដាក់លើតុនៃអាស៊ានហើយដូច្នេះកម្ពុជាត្រូវបត់បែនដើម្បីរួមចំណែកក្នុងការដោះស្រាយបញ្ហានេះលោ
ដែលបានបង្ហាញចំហផ្ទុយពីកម្ពុជាឬបញ្ហាជនជាតិភាគតិចរូហិងយ៉ានេះយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាក់សាក់កាលពីខែធ្នូឆ្នាំ2016បានអំពាវនាវឲ្យប្រទេសជាសមាជិកអាស៊ានទាំងអស់និងពិភពលោកដាក់សម្ពាធលើប្រទេសភូមាដើម្បីបញ្ចប់អំពើហិង្សាដែលបាននិងកំពុងកើតឡើងលើជនជាតិភាគតិចរូហិងយ៉ានៅក្នុងសំណុំរឿងអំពើហិង្សាទៅលើជនជាតិរូហិងយ៉ាភាគីភូមាធ្លាប់បាននិយាយក្រៅរំលឹករដ្ឋាភិបាលម៉
ប្រទេសថៃបានជាដាច់ខាតនេះគឺជាការគូបញ្ជាក់ជាថ្មីម្ដងទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ពលរដ្ឋខ្មែរចិននៅកម្ពុជាដែលមានវត្តមាននៅក្នុងពិធីបាយសាមគ្គីជាមួយនឹងសមាគមខ្មែរចិននាលងីថ្ងៃសៅរ៍នេះនៅឯមជ្ឈមណ្ឌលកោះពេជ្របើតាមលោកហ៊ុនសែនការគោរពគោលនយោបាយចិនតែមួយមានតម្លៃស្មើនឹងការគោរពអធិបតេយ្យភាពរបស់កម្ពុជា លោកសូមការជួបជុលពីប្រជាពលរដ្ឋខ្មែរចិននៅកម្ពុជានិងស្នើឲ្យគ្រប់គ្រងគោលនយោបាយចិនមួយរបស់រដ្ឋាភិបាលកម្ពុជាសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីបងប្អូនមួយចំនួនពេញចិត្តជាមួយនឹងគោលនយោបាយអំពីនយោបាយចិនមួយរបស់ខ្មែរក៏ប៉ុន្តែក៏មានបងប្អូនមួយចំនួនក៏នៅយល់ថាកម្ពុជាអនុវត្តនៅនយោបាយជាភាពពេកដោយមិនព្រមប្រឡោះកាសសម្រាប់ការដាក់តាំងការិយាល័យតៃវ៉ាន់ ប្រចាំនៅកម្ពុជាដោយជាប្រទេសខ្លះខ្ញុំសូមយកឱកាសនេះដើម្បីជម្រាបជូនឲ្យបានជ្រាបយើងមិនត្រូវធ្វើអ្វីដែលនាំទៅដល់ការប៉ះពាល់នៅការគោរពឯករាជ្យអធិបតេយ្យភាពរបស់ជាតិតាមរយៈការចាប់ដៃជន់ជើងនេះទេខ្ញុំមិនអាចធ្វើបាននៅរឿងនេះទេសូមបងប្អូនយល់ទៅលើបញ្ហានេះនយោបាយចិនមួយគឺជានយោបាយដែលយើងត្រូវគោរពចំពោះអធិបតេយ្យភាពរបស់ចិន
การกรุปอัตตะปไตยเพื่อประมาทเช่นเมื่อนำไล่สมาร์นังการกรุปอัตตะปไตยเพื่อประมาทกับเชื่อปองแน่การในไต้หวันคือดูใจให้ขยมยุลพร้อมตรำแต่มารอซื้อแต่บ้านเนาะแม่เรียนยงไปไต้เป๊ะมากับไปเชื่อเธอบ้านก่อปนแต่ขยมส่งเราปอปอปนในที่นี้กรมดอลเฟลบอลเชื่อไต้หวันมารองร้องมองเพื่อแต่เลิกเติร์กจูบจุงเรียตามสถานเกี้ยเลิกตรงเชื่อไต้หวัน ในขนมปีที่จุบเลี้ยงนามวยคือมันหันอย่างนี้โดยใช้สมบูรณ์เมตายุกยุลเติร์กเลือกไว้ได้เรื่องรัฐบาลบ้านนั่งกับพวกคือเช่นบ้านอันนี้เอาอย่างจะต้องจะมวยนั่งของของเช่นมันเติร์กเอาไว้ที่เช่นเมียนดำเนินการในการขันวัดในนโยบายเช่นมวยบ้านที่ซอสแต่บ่นนี่ชื่อจุดนั้นคือได้เพียงสังคมท่า ปีบันดังระบกคณะปะสังกรุจิตสมอายลบชมูเนบัชนอจำนวนสามสปีบันดังเตี้ยตระบันกรมประสาทอมนุนในกัมพูชีสำหรับชรันเจ้านี่บอกไปตามสิกได้สำหรับระบกรมประสาทอมนุนได้ชีสถาบันกบูลบัดเพลตอบานในไงตีบูนไข่กงแผ่ชนะปีปอนดับประมวยนี่สิกได้สำหรับนี่บานบัญเจ้าท่าปีบันดังระบกดำนางคณะปะสังกรุจิตจำนวนดับใบเนี้ยท่าจิจุนจิตเวียดนามนุปมีนไอกระซารุกพอตังบัญเจ้านามวยอาจจะตุลยกบ้านดาวกรมประสาทอมนุนอยู่เลยสมัญเจ้าท่า จับตังปิดไงตีสามสับไข่มากระมกกรมประสาทอมนุนบันบางสมนาการดัดสายบันดังระวังคณะปะสังครูเชียดสมอ้อยลบชมูจุนบริติมูจุนนุนจึงปีบัญชีชมูบัชนนุมีนปีบันดังจุนนุนเจ็ดสับปรำใบบันดังหายเติร์กบันดัดสาย ปัญหาประเทศจีนจีบิเซปัญหาระบบประชาธิปไตยโลกบรรทัดท้าบ้าเนี่ยในยุคใบกึ่งแต่ปีบังกอบังการปัญหาทว่าไอเนี่ยดัตเต้จีบิเซประชาธิปไตยชื่อจับหนึ่งเพย์คลาดได้ซาไต่จังชนะคณีกุมกูนซองสักหนีนุมันแม่นกรอนแต่มันบานบังการเสกได้สกไอเนี่ยดัตเต้นุเต้ส่งใบแต่ในขนมจัดคลุนไอ้ก็กระไดกระหายเหมือนมิ้นเสกได้สกปัดได้ ลูกตีบ้านรอดมนตรีกระทรวงการพิเชษบ้านอาอังทางการปีไงตีปีกุมเพะทางการดำล้างสะองกระแดดดาวิดดำนางรีคณะปะสังครูเชิดการปีชนะปีปอนดับรั้มคือเฟื่องล้างติดตามฉบับแหลกคันแต่กะระบกกองยุทธปลคามระพุมันการบัญชาอย่างโดยชนะเฟื่องล้างบรรทบปีการประกาศระบลุนยุทธรอดมนตรีหุ่นแสนมันเอาไอรอดมนตรีจำนวนใบรูปในขนงนุ่มเมียลูกตีบ้านผองโจลบังพลื้อในสภีตามกาสนาสมระบกคณะปะสังครูเชิดให้หยุดน้ำลงอัดปอดมีน ชายตอบหนึ่งสำนวนเนี่ยสาปอดมีจุ่มเป็นการดำล้างสะองกระจุ่มนวลใบเนี่ยได้บานวีเนี่ยดำล้างเรียกคณะปะประชังปีเนี่ยเอารงระบบการปีไปกันลองเต๋อลูกตีบานรอดมันตรีกระทรวงการปีเชิดบานมันแจ๊ะฉบับฉบับท้ากระทรวงบานอนุวัตจะตามฉบับหนึ่งสอบจะตามและคันติกะระบบกองยุทธภพคามระพุมันจีบิเซ่คือเฟื่องล้างสอบจะตามเปย์วิเลเจเนี่ยไม่ยังไม่เตียดจุ่มเป็นการเลือกล้างท้าให้ระไว้บานเป็นการดำล้างสะตลอดจนได้มันตอนบานบ่มเป็นตู้ครบจุ่มนวลจะตามอ่อมนายซากรอมระบ
ពីនេះពួកគេក៏ត្រូវបានដោះលែងឲ្យមានសេរីភាពវិញរួចមកហើយដែរចំណែកលោកអេងឆៃអៀងមិនត្រីជន់ខ្ពស់គណៈបកសង្គ្រោះជាតិបានលើកឡើងថាការដំឡើងសាក់នេះគឺជារឿងមិនសមស្របវាជាការរំលោភច្បាប់រួមទាំងលក្ខន្តិកៈកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជារដ្ឋធម្មនុញ្ញកម្ពុជាដែរលោកបន្ថែមថាជាធម្មតាអ្នកដែលមានទោសគេមិនអាចដំឡើងសាក់ឲ្យទេហើយការដំឡើងសាក់នេះមិនដឹងជាយោងទៅលើច្បាប់អ្វីនោះទេសូមបញ្ជាក់ថាការពីព
ังได้ลูกก็เติบแต่จะถูกบ้านการล้างถนนตระสะปีวระสนัยตัวเตจีวระสนัยไอ้การปิดฉน้ำปีปอนดับประมุยส้มรมเล็กล้างเวงทากะระในเวงะดำนางเรียกกันณปะประชังปีรูปบานการล้างการปิดจงคายตัวล้างฉน้ำปีปอนดับพรำเทือเอาเนี่ยดำนางเรียกอย่างปีเนี่ยลูกคือลูกย่อยจำร้านหนึ่งกงสะเพียรงระบุนั่งเติบบ้านบรรจุเติบเชียบบ้านเนื้อบริเตจนได้ดาวจังใบคือบ้านบาง
ហើយសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសពួកគេទាំង 3នាក់ដាក់ពន្ធនាគារម្នាក់ម្នាក់ 4 ឆ្នាំក៏ប៉ុន្តែទោសនេះអនុវត្តក្នុងគុកបានតែម្នាក់ម្នាក់ 1 ឆ្នាំប៉ុណ្ណោះហើយចំនួនទោសដែលនៅសល់គឺត្រូវបានផ្ជួរពួកគេត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីថ្ងៃទី 4 ខែវិច្ឆិកាឆ្នាំ 2006កន្លងទៅ ចំណែកប្រធានគណៈបក្សសង្គ្រោះជាតិបានចាត់ទុកខ្លួនឯងថាគឺជាជនរងគ្រោះម្នាក់ទៀតនៅក្នុងចំណោមជនរងគ្រោះជាពលរដ្ឋកម្ពុជាដែលត្រូវបានគេលួចប្លន់ដីធ្លីនិងផ្ទះសម្បែងលោកសំរងស៊ីដែលបានសរសេរសារខ្លីនេះតាមទំព័រ Facebook របស់លោកដោយចាត់ទុកថាគណៈបក្សសង្គ្រោះជាតិនឹងទ្របសម្បត្តិរបស់លោកសំរងស៊ីតាមរយៈបណ្ដឹងជាច្រើននៅឯតុលាការ ចំណែកនេះពេលថ្មីៗនេះមានការលេចលឺព័ត៌មានជាញឹកញាប់ពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់នៃមីនផ្ទុះនៅកម្ពុជាគិតត្រឹមរយៈពេល1ខែជាងដើមឆ្នាំ2017នេះអ្នកដែលរងគ្រោះដោយសារតែ គ្រាប់មានផ្ទុះមានទៅដល់6នាក់ដែលនៅក្នុងនោះស្លាប់3នាក់និងរបួស3នាក់ឧបតវៈហេតុផ្ទុះមានផ្ទុះនេះភាគច្រើនកើតឡើងនៅចំពោះប្រជាពលរដ្ឋដែលជាពិសេសគឺនៅចំពេលដែលពួកគេកំពុងតែដើរល្បាតព្រៃនិងរុករករុក្ខជាតិផ្សេងៗនីបណ្ដាព្រៃភ្នំនានាលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានបញ្ជាក់ថាករណីមានផ្ទុះទាំងនេះគឺភាគច្រើនកើតឡើងនៅចំតំបន់ថ្មីដែលជាតំបន់ព្រៃភ្នំស្មុគស្មាញ ព្រឹងបញ្ញារីជួនព័ត៌មានលោកហេរតនាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានប្រវិជ្ជាបរិងអន្តរជាតិនៅព្រឹកថ្ងៃសៅរ៍នេះថាកត្តាគ្រោះថ្នាក់ពាក់ព័ន្ធទៅនឹងករណីរំដោះមីននេះភាគច្រើនអាចបណ្ដាលមកពីការរំដោះមីននិងការដាល់ល្បាតព្រៃនៅក្នុងតំបន់ព្រៃភ្នំដែលមានភាពស្មុគស្មាញស្មុគស្មាញត្រង់ថាភាគច្រើនតំបន់ទាំងនោះគឺជាចម្រាក់ភ្នំព្រមទាំងជាតំបន់ដែលពោពេញទៅដោយព្រៃឈើស្ដុក ដែលប្រជាពលរដ្ឋរងគ្រោះដោយសារមានផ្ទុះជាហោហែនាពេលដើមឆ្នាំ2017នេះភិជ្ជរានកាត់ឡើងដោយសារតែពួកគាត់បានដើររករកនិងល្បាតព្រៃនៅក្នុងតំបន់ថ្មីដែលពុំទាន់បានឆ្លងកាត់យុទ្ធនាការរំដោះមីនឡើយលោកបានបន្ថែមថាគ្រោះថ្នាក់នៃមានផ្ទុះមួយចំនួនអាចកាត់ឡើងជាយថាហេតុផងដែរដោយសារតែវាអាចផ្ទុះនៅក្នុងឆ្នាំនេះឬក៏នៅក្នុងឆ្នាំក្រោយ គួយដឹងថាភិជ្ជរានៃគ្រោះថ្នាក់កើតឡើងចំពោះតែប្រជាពលរដ្ឋដែលកំពុងតែដើរល្បាតព្រៃច្រើនជាជាងបុគ្គលិករបស់អង្គភាពរំដោះមីននៅក្នុងនោះដែរមានបានផ្ទុះឡើងនៅចំពេលដែលពួកគាត់កំពុងតែធ្វើកសិកម្មស្រែចម្ការដោយប្រើប្រាស់ត្រាក់ទ័រភ្ជួរស្រែហើយប៉ះទៅលើមីនតោនផ្ទុះភ្លាមៗនៅនឹងកន្លែងតែម្ដងឆ្លើយតបទៅនឹងបញ្ហានេះអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានបន្ថែមថាអង្គភាពបានដាក់ប្រតិប
ក្រសួងបរិស្ថាននិងរៀបចំវេទិកាស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិនៅតាមភូមិឃុំតាមរយៈការបន្តអប់រំបណ្តុះបណ្តាលព្រមទាំងពង្រឹងការឆ្លើយតបទៅកាន់ប្រជាពលរដ្ឋឱ្យបានឆាប់រហ័សផងដែរសូមបញ្ជាក់ថារហូតមកទល់ពេលនេះខេត្តដែលនៅតែមានបញ្ហាគ្រាប់មានផ្ទុះច្រើនជាងគេគឺខេត្តមួយចំនួនដែលស្ថិតនៅតាមបណ្តោយព្រំដែនកម្ពុជាថៃហើយជាពិសេសនោះគឺខេត្តបាត់ដំបងព្រមទាំងបណ្តាស្រុកចំនួន21ទៀតនៅតាមបណ
ទីនៅថ្ងៃទី6ខែកុម្ភៈខាងមុខនេះនាយទីស្អីការក្រសួងនេះបតាមសេចក្តីជូនដំណឹងរបស់ក្រសួងបរិស្ថានចុះថ្ងៃទី4កុម្ភៈនេះវេទិកានេះរៀបចំឡើងនៅក្នុងគោលបំណងអនុញ្ញាតឲ្យថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃក្រសួងស្ថាប័នរដ្ឋនិងតំណាងដៃគូអភិវឌ្ឍក៏ដូចជាសហគមន៍មូលដ្ឋានពិនិត្យនិងពិភាក្សាលើវឌ្ឍនភាពការងារនៃការអនុវត្តស្មារតីវេទិកាស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិដែលបានប្រព្រឹត្តទ
អញ្ញាធិការក្រុងភ្នំពេញបានអនុញ្ញាតឲ្យអង្គការក្រៅរដ្ឋាភិបាលបារាំងមួយសាងសង់ស្តូបរំលឹកអនុស្សាវរីយ៍ជនរងគ្រោះនៅក្នុងរបបខ្មែរក្រហមនៅបរិវេណសួនច្បារទល់មុខស្ថានទូតបារាំងប្រចាំទីក្រុងភ្នំពេញគម្រោងនេះគឺធ្វើឡើងដោយអង្គការក្រៅរដ្ឋាភិបាលបារាំងសហការជាមួយនឹងសាលាក្តីខ្មែរក្រហមនិងស្ថានទូតបារាំងប្រចាំនៅកម្ពុជាតាមគម្រោងស្តូបរំលឹកអនុស្សាវរីយ៍ជនរងគ្រោះនៅក្នុងរបបខ្មែរក្រហមនេះគ
ខ្មែរមានចាអសខ្មែរដែលនឹងបកស្រាយពីការប្រព្រឹត្តអំពើហិង្សានិងការជម្លៀសប្រជាជនដោយបង្ខំនៅក្នុងរបបខ្មែរក្រហម ជាសមាជិកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនយោបាយចៅក្រមសហព័ន្ធមួយរូបនៅសហរដ្ឋអាមេរិកបានសម្រេចផ្ជួរការអនុវត្តក្រឹតច្បាប់របស់រដ្ឋាភិបាលលោកដូណាល់ត្រាំដែលមានខ្លឹមសារសម្ដៅហាមឃាត់ប្រជាជនប្រទេសអ៊ីស្លាម7មិនឲ្យចូលសហរដ្ឋអាមេរិករយៈពេល3ខែនេះគឺជាការចេញមុខតទល់លើកដំបូងទៅលើក្រឹតច្បាប់ដ៏ជំរុញចម្រាស់នេះពីសំណាក់ស្ថាប័នយុត្តិធម៌របស់អាមេរិកពាក្យបណ្ដឹងស្រដៀងគ្
រដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកមកពិសេសជូនព័ត៌មានពិសាអំណាចតុលាការទល់នឹងអំណាចនីតិប្រតិបត្តិកិច្ចច្បាប់ប្រធានាធិបតីរបស់លោកដូណាល់ត្រាំដែលបានហាមឃាត់រយៈពេល3ខែមិនឲ្យធ្វើដំណើរចូលសហរដ្ឋអាមេរិកទៅលើប្រជាជនមកពីប្រទេសអ៊ីស្លាមចំនួន7ប្រទេសបានបង្កឲ្យមានការរិះគន់មិនថាទៅនៅក្នុងសហរដ្ឋអាមេរិកទេតែទូទាំងពិភពលោកទើបទៅនៅថ្ងៃសុក្រទី3កុម្ភៈម្សិលមិញលោកចៅក្រមសហព័ន្ធមួយរូបឈ្មោះ James Roba បានចេញសារក្រមសម្រាប់ឲ្យព្យួរការអនុវត្តកិច្ចច្បាប់នេះសេចក្តីសម្រេចនេះត្រូវបានធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងយុតិធម៌នៃរដ្ឋ Washington និងរដ្ឋ Minnesota បានរួមគ្នាដាក់ពាក្យបណ្ដឹងទៅតុលាការសហព័ន្ធសហរដ្ឋអាមេរិកសម្រាប់មន្ត្រីតំណាងស្ថាប័នយុតិធម៌ទាំងពីរក្រឹតច្បាប់របស់លោកដូណាល់ត្រាំគឺវាផ្ទុយនឹងខ្លឹមសារនៃរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកព្រោះវាមានខ្លឹមសារបង្កើតការរើសអើងទៅលើអ្នកកាន់សាសនាអ៊ីស្លាមដោយឥតប្រកែកបានខាងសេតវិមានបានបញ្ជាក់ថាគេបានទទួលដំណឹងពីសេចក្តីសម្រេចរបស់ចៅក្រមនៅរដ្ឋស៊ីអាតលហើយគេកំពុងពិចារណាពីផលប៉ះពាល់ជាមួយនឹងមន្ត្រីជំនាញសន្តិសុខជាតិដោយមិនបង្អង់រងចាំខាងមន្ត្រីនគរបាលអន្តោប្រវេសន៍នៅពលានយន្តហោះអាមេរិកបានទទួលបញ្ជាឲ្យបើកទទួលប្រជាជនប្រទេសទាំង7ឡើងវិញបើសិនជាជននោះមានទិដ្ឋាការចូលអាមេរិកដោយត្រឹមត្រូវក្រុមហ៊ុនអាកាសចរក៏ត្រូវបានគេផ្ដល់ដំណឹងឲ្យដឹកអ្នកដំណើរពីប្រទេសទាំងនោះជាធម្មតាវិញនេះបើតាមការអះអាងរបស់មន្ត្រីទទួលបន្ទុកអន្តោប្រវេសន៍នឹងគយប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters សូមបញ្ជាក់ថាប្រទេសទាំង7នោះមានប្រទេសស៊ីរីអ៊ីរ៉ាក់អ៊ីរ៉ង់ស៊ូដង់សូម៉ាលីលីប៊ីនិងយេម៉ែនសូមបញ្ជាក់ផងដែរថាក្រឹតច្បាប់ប្រធានាធិបតីដែលបានហាមឃាត់ប្រជាជនមកពីប្រទេសទាំង7ខាងលើមិនឲ្យចូលសហរដ្ឋអាមេរិកបានបង្កភាពចលាចលជាច្រើននៅតាមប្រលានយន្តហោះអ្នកដំណើរបើទោះបីជាមានទិដ្ឋាការត្រឹមត្រូវមិនថាសិស្សនិស្សិតសិល្បករបុគ្គលិកបំពេញការងារត្រូវបានគេហាមមិនឲ្យធ្វើដំណើរឬក៏មកដល់ទឹកដីអាមេរិកហើយត្រូវបានគេចាប់ឃាត់ខ្លួនយោងតាមតួលេខផ្សាយដោយសារព័ត៌មានអាមេរិកយ៉ាងហោចណាស់មានមនុស្សចំនួន100,000នាក់ដែលបានទទួលទិដ្ឋាការហើយតែត្រូវបានគេហាមឃាត់មិនឲ្យចូលសហរដ្ឋអាមេរិកតែខាងសេតវិមានបានបង្ហាញតួលេខតែ 60,000 នាក់ប៉ុណ្ណោះសេចក្តីសម្រាប់ព្យួរការអនុវត្តក្រឹតច្បាប់នេះគឺជាជោគជ័យបណ្ដោះអាសន្នដែលស្ថាប័នយុតិធម៌អាមេរិកហ៊ានចេញមុខតទល់ជាមួយនឹងរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំមេធាវីនឹងចៅក្រមជាច្រើនបានសម្ដែងការអបអរចំពោះសេចក្តីសម្រេចរបស់លោកចៅក្រមថាពន់ដែលពួកគេបានអះអាងថាគឺជាជោគជ័យនៃនីតិរដ្ឋជាងាកមកនិយាយពីការវាប្រហារនៅសារមន្ទីរលូវដែលជាភេរវកម្មកណ្ដាលទីក្រុងប៉ារីត្រូវបានរដ្ឋអាជ្ញាបញ្ជាក់ថាគឺពិតជាសកម្មភាពភេរវកម្មហើយ24ម៉ោងក្រោយការអង្កេតកំពុងតែបន្តនឹងបាននាំទៅដល់ការរកឃើញអត្តសញ្ញាណជនដីដាល់ដែលទំនងជាជនជាតិអេស៊ីបអាយុ29ឆ្នាំទើបជុលជន់ទឹកដីបារាំងបានប្រមាណតែមួយសប្តាហ៍ប៉ុណ្ណោះភេរវកម្មសង្ស័យបញ្ជាក់សកម្មភាពតែម្នាក់ឯងប៉ុន្តែអ្នកអង្កេតកំពុងតែស្រាវជ្រាវរកក្រៃមានក្រុមឬក៏មានអ្នកបញ្ជាពីក្រោយយើងនឹងវិលមកលំអិតជុំវិញព័ត៌មាននេះម្ដងទៀតជាមួយនឹងអៀងសុកមិញនៅក្នុងនាយកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះចំណែកមួយថ្ងៃក្រោយពីរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំបានប្រកាសដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើអ៊ីរ៉ង់នៅថ្ងៃសៅរ៍ទី4កុម្ភៈនេះអ៊ីរ៉ង់ទើបបានធ្វើសមយុទ្ធយោធាដោយបានបាញ់សាក់ល្បងនៅគ្រាប់មីស៊ីលចម្ងាយខ្លីជាច្រើនគ្រាប់ខាងរដ្ឋាភិបាលអ៊ីរ៉ង់បានអះអាងដោយឥតលាក់លៀមថានេះគឺជាការរៀបចំសមកម្លាំងដើម្បីការពារខ្លួនដែលវាគឺជាសិទ្ធិស្របច្បាប់របស់អ៊ីរ៉ង់ហើយក៏ជាការឆ្លើយតបទៅនឹងទណ្ឌកម្មដែលរដ្ឋាភិបាលថ្មីរបស់អាមេរិកទើបបានដាក់មកលើអ៊ីរ៉ង់ដែលអ៊ីរ៉ង់ចាត់ទុកថាជាការបន្ថោកកិត្តិយសនឹងមើលងាយទៅលើអ៊ីរ៉ង់សូមស្ដាប់មុំពិសី
យោងតាមការផ្សាយរបស់សារព័ត៌មានរដ្ឋផ្លូវការរបស់អ៊ីរ៉ង់បានឲ្យដឹងថាអ៊ីរ៉ង់បានបើកការធ្វើសមយុទ្ធយោធាមួយនៅភាគឦសានក្នុងខេត្តស៊ីមណាំក្នុងឱកាសសមយុទ្ធនេះអ៊ីរ៉ង់បានបញ្ចេញគ្រាប់មីស៊ីលជាច្រើនគ្រាប់ព្រមជាមួយនឹងប្រព័ន្ធរ៉ាដាដែលសុទ្ធតែជាស្នាដៃផលិតក្នុងស្រុករបស់អ៊ីរ៉ង់យោងតាមតារាងរាយឈ្មោះសំភារៈយោធាដែលសារព័ត៌មានរដ្ឋអ៊ីរ៉ង់បានចុះផ្សាយបានបង្ហា
ជាការកត់សម្គាល់សង្គ្រាមពីសម្ដីការកំញយគ្នាទៅវិញទៅមករវាងអាមេរិកជាមួយនឹងអ៊ីរ៉ង់គឺបានកើនឡើងកាន់តែខ្លាំងនៅក្រោយពេលដែលលោកដូណាល់ត្រាំបានចូលកាន់តំណែងលោកត្រាំដែលជួយចិត្តសរសេរតាមតែចិត្តនឹកឃើញនៅលើទំព័រ យើងងាកមកនិយាយពីប្រទេសមិចស៊ិកមិចស៊ិកបានប្រកាសជាលើកដំបូងថាវត្តមានពីរោគកើតមកមានក្បាលតូចដែលជាប់ពាក់ព័ន្ធទៅនឹងវីរុសហ្សីកាទីរីកាខាងលើនេះបានកើតហើយក៏បានស្លាប់ទៅវិញនៅថ្ងៃដែលកើតតែម្ដងសូមបញ្ជាក់ថាគិតចាប់តាំងពីខែវិច្ឆិកាឆ្នាំ2015រហូតដល់ខែមករាឆ្នាំ2017នេះប្រទេសមិចស៊ិកបានកើតមានករណីឆ្លងវីរុសហ្សីកាចំនួន7634ករណីនៅក្នុងនោះមានតែមួយករណីខាងលើនេះតែប៉ុណ្ណោះដែលធ្ងន់ធ្ងរជា
ចំណែកអមន្ត្រីការពារជាតិអាមេរិកលោកចេម៉ាធីសបានប្រាប់សមាភិកគីជប៉ុននៅថ្ងៃសៅរ៍នេះថាសម្ព័ន្ធភាពអាមេរិកនិងជប៉ុនគឺជាចំណុចស្នូលនៃស្ថិរភាពនៅក្នុងតំបន់និងថាសម្ព័ន្ធភាពនេះនឹងបន្តទៅមុខទៀតបានយ៉ាងរឹងមាំជាទីបំផុតសូមជម្រាបជូនថាលោកចេម៉ាធីសបានទៅដល់ប្រទេសជប៉ុននៅថ្ងៃសុក្រម្សិលមិញសម្រាប់ដំណើរទស្សនកិច្ចរយៈពេល 2 ថ្ងៃនៅក្នុងជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីជប៉
ថ្ងៃនេះគឺលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺនៅក្នុងខេត្តឧស្សាហភាពឆ្នាំ2017ខាងមុខនេះខេត្តកំពង់ស្ពឺនឹងដាក់ឲ្យដំណើរការសេវារថយន្តក្រុងសាធារណៈចំនួន20គ្រឿងដើម្បីកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋលើថ្លៃធ្វើដំណើរនិងរួមចំណែកកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នេះបើតាមលោកវីសំណាងលោកក៏ចង់ឲ្យខេត្តផ្សេងទៀតនៅទូទាំងប្រទេសកម្ពុជាមានសេវារថយន្តក្រុងនេះដូចជាខេត្តកំពង់ស្ពឺដែ
ជំរាបជូនមនស្សដាប់ថាលវ័យសំណាងគឺជាអភិបាលខេត្តកំពង់ស្ពឺអរគុណលោកដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបណ្ដាអន្តរជាតិនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងនៅក្នុងរាត្រីនេះថ្មីៗនេះខេត្តកំពង់ស្ពឺមានគម្រោងដាក់ដំណើរការរថយន្តក្រុងសាធារណៈដែលធ្វើដំណើរពីរាជធានីភ្នំពេញទៅកាន់ទីរួមខេត្តកំពង់ស្ពឺដែលជាគម្រោងវិនិយោគជាមួយនឹងក្រុមហ៊ុនចិនតើមូលហេតុអ្វីបានជាខេត្តរបស់លោកមានគំនិតបែ
ហើយមិនអ្នកស្នាប់ទាំងអស់ខ្ញុំសូមជម្រាបថាមូលហេតុដែលយើងចង់ដាក់ក្រុមហ៊ុនរជនក្រុងឲ្យដំណើរការនៅក្នុងខេត្តកំពង់ស្ពឺរបស់យើងខ្ញុំនេះគឺដោយសារតែយើងចង់ទីមួយគឺចង់កាត់បន្ថយភាពក្រីក្ររបស់បងប្អូនប្រជាពលរដ្ឋ
ហើយថាកាត់បន្ថយយឺមមិនគឺបងប្អូនដែលប្រើប្រាស់សេវាឡានក្រុងហ្វរ៉ៃគាត់អាចប្រើប្រាស់ក្នុងម្លាយថ្លៃទី1ទី2គឺយើងនឹងអនុញ្ញាតឲ្យបងប្អូនដែលជាអ្នកចាស់ជរាបានន័យថាប្រជាជនកម្ពុជាអាយុ60ឡើងទៅគឺយើងនឹងមិនអនុញ្ញាតឲ្យគាត់បង់លុយទេបានន័យថាប្រើសេវាឡានក្រុងនេះហ្វ្រីមួយទៀតទី3គឺបណ្ដាសាស ហើយនឹងជន់ទីការតើគាត់ក៏យើងមិនដំណើរឲ្យគាត់បង់សកម្មការនេះដែរនេះគឺជាការរួមចំណែកមួយក្នុងការចូលរួមកាត់បន្ថយភាពក្រីក្រជូនប្រជាពលរដ្ឋបាទសម្អគុណបាទតើលោកសំណាងអាចជម្រាបបានទេថារថយន្តក្រុងដែលគ្រោងនឹងដំណើរការនេះមានប្រមាណខ្សែដែរហើយរត់ពីណាទៅណាចាប់ពីម៉ោងប្រមាណដល់ម៉ោង ไม่ตรงคือยังเอารถยนต์จำนวนมาไปเครื่องแต่รถยนต์มาไปเครื่องมันได้แต่จับที่ปิดเนอร์แต่บางยังใช้เครื่องที่รุ่งไข่ของปื้อวันละหลังเลยค่ะยังมือเต้นแบบแกระบาดปีกบอลรถก็ตายแปลกแปลกยังจับที่ลูกยิงปิดเนอร์ที่ประชุมจนลูกยิงปิดเนอร์ชั่วโมงกันเจ้าใจในเรื่องที่เป็นส่งไปไอ้รถยนต์ครองจำนวนมาไปนี่คือเตาเวลจุ่มมาในทางก็ทำนาแกระหด ไอ้ยังมันตอนตั้งขาตาชิบรอดในกรณีการปรับปรักษ์สิบแปดนั่นเลยตีจุบตามยินดีอย่างไม่ใช่อย่างไม่ใช่นะตกลาตะเกียบเอาสมบัติสักแพร่เจ็ดแรงบ่าจะจมพูดตีตั้งดาวยิงเตยชุบเว้นอยู่ตีหอทามันเอาขนมดีชนิดขนมเป็นวิ่งคือเวียนตีตั้งสำหรับชุบตัวเนี่ยอำนาจให้หนึ่งด่านเนี่ยอำนาจตาสำหรับรถยนต์กรองหรือบอคัดกลุ่มปุ่งสปื้อนั่นเรามีนกับนับตีตั้งชุบประมาณได้บัด บ่าวคุณจุดปัญหาประสบนี้ยืนแทนนั่งตั้งแต่ในแต้มบัดดาวเฉลี่ยควรจะปีกะโหลกมารอยหรือหอตาจอมใจคือยืนแอกตะในดัมปันตีจุ่มจนนั่งแต้มแทนสักแสนเจ็ดแสนไอ้ผู้ชีพรอดก็เตรียมแทนเอายืนประมาณก้อนในกระไรแน่อันในแทนปลาสันเชียร์ในดัมปันตีจุ่มจนนั่งกระปุกซื้อก็ยืนดักมวยในตึกเนื้อดักมวยในไตรจึงดักมวยไอ้นั่งแฟร์ใบแจ้งดักมวยนี่ คือกลุ่มรุ่งมันป้องในยืนคอเกิดตัวแต่ไม่คือไม่มีตัวไอ้ก็ชุบจำยืนอะไรอย่างเงี้ยยืนแลนเปิลมาต้าคือประโจยอดก่อนในอะไรนี่ครับบ่าตาอาจหนึ่งจับประดามดำนาการจิเพลการนั่งเดินปีนาได้บ่าเออยืนนั่งตรังคือไม่จุ่มรุ่งเอาบานในขนมไข่แปมขังมุกนี่จังไม่ได้ทักกีฬาให้คือไข่แปมบ่าตาขนมกลุ่มรุ่ง กลุ่มรุ่งนั้นตาตัวบานกาอบทอมพิฆาตนาได้บัดอ๋อคนบัดนี้คือไตกูอภิบวตไตกูเตจีเนี่ยได้กวาดเราสิตัวเตี้ยเลยให้ยังนอมาวนี่ยังกระแทกดำไปไปชมตัวเจ้าทางด้านนั้นไงให้ยังกระแทกการบำราศีพระเพียบนี้คือมันเพื่อเอาติจิจุนภาษาลาวในชาตาอะไรกล่าวการดำนอมระบาดสมบูรณ์รัฐบาลให้ตกลงซื้อคือจะตัวทายจิตติจิจุนแต่สิบิไล บ่าบ่าเป็นก็ได้กำไรจังแม่ยืนแท้นะบ่าเป็นก็ได้กำไรจังทำจีจุนอะไรนั่นคือสิ่งไรจังทำหนึ่งที่เพียบสิ่งไรระบบจีบรอดยืนกระตือร้องเสวนาการหล่อจุนกว่าแต่ตัวท่าแลนด์ครองท่าแลนด์แต่ยืนปลาปลาหลังไงแลนด์จุนแก๊สจ่ายจังเตอร์เนี่ยบางปอมันตรมตรอยแต่ในปีที่ยืนท่าแลนด์ครองมอคือจีแลนด์แต่หล่อตอนในทางพอได้ในแพร่สกปรกที่ตะกอดเนี่ยบางปอประกอบด้วยกรัมซอฟต์ฟอร์ทั้งยัง ตอนในทางก็โจเรียนไอ้บานทำเต๋อจังเดียวกันเราไอ้ก็ระเบียบอ่ะบ้านจุดพูดดำไล่สมบัติเว้นตาเอากำนัลระเบียบไม่ได้เอาตีหอทากวัดที่เติมสมสมบัติตัวจุดพูดสมบัติไม่ใช่ใช่ยิงตราสักแต่ระยะเวลามาจุดเยี่ยมที่ตาทาอันแป๊ะเอาไว้เดี๋ยวจะมาร้องคือยิงมันแห้งเงี้ยเอาเยอะเลือกลานปักตาซีทอมบารีจะมีในทางคือตราจะเข้าเพียงตราจะเข้าเพียง เขาไม่ได้ไอ้กระแทกเอาเนี่ยเราซีนี่ก็ไอ้ตัวการเราซีบ้านได้จังนี่จังนะลูกบ้านท่านให้ขาดของปุ้งสื้อเหมือนแมนจิขาดได้ช่างง่ายปีเดียวที่นี่พนมเป็นประมาณที่โดยเฉพาะเชื่อโปรรัดได้พิจารณ์นั่นคือกวาดไอ้ปลาปลาเฮียนจุดนี้ตัวครูนบอกว่านั่นอาจคือดำนาเติมมกเลยที่นี่พนมเป็นมาจังจุดนี้ซูท่ากลุ่มรุ่งได้ปลาสวากรรมรถยนต์กรองซาถนัดบอลลูนั่นไอ้กูดไปเจนจุดมวยนั่นตุ่มลวกได้ปลายืนจุดนี้บอกกวาดนั่นบ้านได้ ខ្ញុំគិតថាអញ្ចឹងយើងប្រតិក្រៅអំពីការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋតាមរយៈនៃការប្រើប្រាស់មធ្យោបាយផ្សេងៗហ្នឹងគឺយើងប្រើប្រាស់រថយន្តតាក់ស៊ីរាល់ថ្ងៃហ្នឹង
ក៏យើងជួយកាត់បន្ថយពីត្រីក្រតាមរយៈការប្រើប្រាស់រថយន្ត៍តខ្លួនមជ្ឈបាយតខ្លួនមួយមួយវិញទៀតគឺយើងអាចបញ្ជានៅគ្រោះថ្នាក់ចរាចរណ៍ផ្សេងៗជាយថាហេតុបានច្រើនមួយទៀតគឺយើងអាចធ្វើឲ្យផ្លូវរបស់យើងកាន់តែទូលាយទៅបានន័យថាគឺគាត់ប្រើប្រាស់ឡានរួមគាត់លែងមួយម្នាក់មួយម្នាក់ទៀតហើយអញ្ចឹងគឺគោលដៅយើងគឺចឹង តាមមកហើយបានច្រើនរឿងនេះតើលោកអាចបញ្ជាក់បានទេថាមានវិធីសាស្ត្របែបណាក្នុងការជំរុញឲ្យប្រជាពលរដ្ឋហ្នឹងគាត់វិលមកប្រើប្រាស់សេវាកម្មរថយន្តក្រុងដែលខេត្តក្រុងនិងរៀបចំនេះបាទអរគុណហើយយើងនឹងធ្វើការផ្សព្វផ្សាយរយៈពេលមួយរៀងវែងបន្តិចដើម្បីយើងផ្ដល់ឲ្យគាត់ណាយើងក៏ហាងគាត់អំពីឆន្ទៈអីខ្លះដែលយើងត្រូវផ្ដល់ពីមួយគឺថានៅពេលដែលបងប្អូនមកជិះឡានឬខោហើយយើងវិលទៅរហូតអ្នកបើកបរប្រកបដោយវិជ
ឲ្យបងប្អូនទៅជប់ចាំនៅកន្លែងនោះទៅយើងនឹងដំណើរការបានល្អបាទដូចអ្វីដែលលោកបានដឹងស្រាប់ហើយនៅរាជធានីភ្នំពេញក៏មានសេវារថយន្តក្រុងដែរដែលរថយន្តក្រុងនោះគឺបានទទួលការឧបត្ថម្ភពីរដ្ឋាភិបាលផងហើយជាមួយនឹងសហការជាមួយនឹងប្រទេសជប៉ុនប៉ុន្តែនៅសម្រាប់ខេត្តរបស់លោកវិញតើលោកមានការព្រួយបារម្ភទេព្រោះនៅរាជធានីភ្នំពេញនេះប្រជាពលរដ្ឋមួយចំនួនគាត់ហាក់បានបង្ហាញការមិនចាប់អារម្មណ៍ចំពោះការជិះរថយន្តសេវាសាធារណៈរបស់រដ្ឋនឹងទេចំពោះលោកវិញតើលោកមានការព្រួយបារម្ភទេនៅក្នុងខេត្តរបស់លោកនឹងបាទខ្ញុំមិនព្រួយបារម្ភអីទេដោយសារថាក្រុមហ៊ុននេះគាត់បានធ្វើនៅប្រទេសសង្ហបុរីនោះ30ឆ្នាំហើយហើយរដ្ឋជនក្រុងនេះប្រតាមតែអ្នកខាងអ្នកនាំមកតែគាត់ជានាយកក្រុមហ៊ុននោះគាត់បានប្រាប់ថាគាត់មានបទពិសោធន៍ទៅលើពិភពលោកហ្នឹងគាត់ដាក់នៅក្រៅប្រទេសមិនមែនតែប្រទេសកម្ពុជាយើងទេអញ្ចឹងខ្ញុំគិតថាអ្នកនៅកំពង់ស្ពឺគាត់អាចប្រើប្រាស់រដ្ឋជនក្រុងនេះច្រើនជាងអ្នកនៅពេញបាទក្នុងការសិក្សានឹងតើមានឃើញបញ្ហាប្រឈមអ្វីផ្សេងទៀតដែរទេក្រៅពីចំណាប់អារម្មណ៍បញ្ហាប្រឈមអត់ទាន់ឃើញទេសូមអភ័យទោសតែត្រូវថានេះគឺយើងមិនទាន់រកឃើញនៅពីប្រឈមទេប៉ុន្តែទៅមុខចាំយើងទៅទៀតហើយអ្វីដែលជាគោលដៅនោះយើងរកឃើញនឹងគឺរកឃើញនៅការចង់ពង្រីកទីតាំងវិញបានន័យថាយើងបន្តពីដាក់ផ្លូវលេខ4ហ្នឹងហើយយើងនឹងពង្រីកទៅផ្លូវ41ផ្លូវ51ហើយនឹងផ្លូវ44បាទតើលោកចង់ឃើញខេត្តបតីទៀតមានសេវារថយន្តក្រុងសាធារណៈដូចជាខេត្តកំពង់ស្ពឺទេបាទមានចំណិតទាំងត្រឹមត្រូវខ្ញុំចង់ឃើញមានដូចគ្នាព្រោះអាហ្នឹងវាបានន័យថាម៉េចបានន័យថាវាស្របនឹងគោលនយោបាយរបស់ប្រមុខរាជរដ្ឋាភិបាលជាពិសេសសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលគាត់ដឹកនាំប្រទេសមកបានរីកចម្រើនហើយផ្លូវវាល្អភាពច្រើនហើយអញ្ចឹងបើបងប្អូនប្រជាពលរដ្ឋគាត់ងាកមកប្រើប្រាស់ឡានក្រុងគាត់ចំណាយលុយតិចហើយវាទៅបានលឿនហើយថាសុខភាពហើយមិនគ្រោះថ្នាក់ចរាចរណ៍មិនប្រើប្រាស់ថាវិការចំណាយរបស់យើងទៀតជាខ្ញុំចង់ឃើញចឹងដែរបាទអរគុណដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយលោកវ័យសំណាងត្រឹមតែប៉ុណ្ណេះសិនសូមជម្រាបជូនមិត្តអ្នកស្ដាប់ថាលោកវ័យសំណាងគឺជាអភិបាលខេត្តកំពង់ស្ពឺខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហើមខ្លាំងដូចជាហើមធ្មេញក្រិតចង្កេះនិងក្រិតកផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីភេវរកម្មនៅសារមន្ទីរលូវដែលលើកឡើងថាជាទេសចរភេវរកម្មទ្រង់ទ្រាយនៃការគំរាមកំហែងថ្មីជុំវិញព័ត៌មាននេះយើងមានបាត់អន្តរកម្មពីអៀងសុកមិញជម្រាបសួរសុកមិញចាជម្រាបសួរសុភ័ណ្ឌសុកមិញកាវីប្រហារនៅសារមន្ទីរលូវដែលជាភេវរកម្មកណ្ដាលទីក្រុងប៉ារីតែម្ដងត្រូវបានរដ្ឋអាជ្ញាបញ្ជាក់ថាគឺពិតជាសកម្មភាពភេវរកម្មមែនហើយ24ម៉ោងក្រោយការអង្កេតកំពុងតែបន្តហើយ24ម៉ោងក្រោយការអង្កេតកំពុងបន្តនឹងបាននាំទៅដល់ការរកឃើញអត្តសញ្ញាណភេវរជនសង្ស័យជាតិអ៊ីជីបតើជននោះគឺជានរណាហើយថាតើការអង្កេតនឹងផ្ដល់ដំណឹងអ្វីខ្លះហើយ
ចាស់សភ័នអតសញ្ញាណពិតប្រកាសរបស់ភារវៈជនសងសាយមិនទាន់ត្រូវបានបញ្ជាក់ជាផ្លូវការនៅឡើយទេក៏ប៉ុន្តែតាមការស្រាវជ្រាវអង្គការបឋមក្នុងទូរស័ព្ទដៃក្នុងសំណុំឯកសារទិដ្ឋាការអឺរ៉ុបព្រមទាំងការទៅឆែកជេរដល់ក្នុងផ្ទះស្នាក់នៅក្នុងសង្កាត់នាទីក្រុងប៉ារីនោះបានបង្ហាញថាភារវៈជនសងសាយបានចូលទៅបុករាល់ប្រទេសបារាំងដោយស្របច្បាប់ក្នុងនាមជានិស្សិតយោមិនមែនជាជនភៀសខ្លួនឬក៏អន្តោប្រវេសន៍អ្វីឡ
ដែលមានសញ្ជាតិអេស៊ីបរូបថតនៅលើទឹកថាការនៅលើលិខិតឆ្លងដែនស៊ីគ្នានឹងរូបពិត របស់ជនដៃដល់ដែលមានឈ្មោះថាអាប់ដាឡាស់អេលហាមម៉ាមីនិងគ្មានប្រវត្តិប្រឡាក់ប្រឡោះជាមួយនឹងភេរវៈនិយមឬក៏ជីហាតនៅក្នុងប្រព័ន្ធស៊ើបការណ៍សម្រាប់បារាំងទេតែយ៉ាងណាក៏ដោយសព្វផនអាញាធិបតេយ្យបានចាត់ទុកភ្លាមទង្វើនេះថាជាទង្វើភេរវៈកម្មពីព្រោះបាតាមសាទ Twitter គឺឃើញសរសេរថាជំនួសឲ្យព្រះអាឡាដើម្បីបងប្អូនស៊េរីនិងយុទ្ធជនហើយមួយនាទីក្រោយមកទៀតអាខោនTwitterចាអញ្ចឹងមានន័យថាជននេះបានបន្លំខ្លួនធ្វើជាអ្នកទេសចរដើម្បីមកបញ្ចេញសកម្មភាពភេរវកម្មនៅប៉ារីមែនទេសុកមិញ ប្រហែលជាអញ្ចឹងហើយសព្វផាន់តែយើងមិនអាចឆ្លើយនឹងអះអាងដោយចំបែបនេះបានឡើយនៅពេលនេះព្រោះថាកន្លងមកគេធ្លាប់ឃើញតែភេរវកជនអន្តរប្រទេសរត់ឆ្លងដែនខុសច្បាប់ឬក៏គេបន្លំខ្លួននៅក្នុងរង្វង់ជនភៀសខ្លួនឬក៏ជាពលរដ្ឋនៅក្នុងស្រុកដែលខ្លួនទៅធ្វើជាហានទៅហាត់នៅស៊េរីឬក៏អ៊ីរ៉ាក់រួចត្រឡប់មកកាន់ស្រុកកំណើតវិញ តាំងមកក៏ភារកម្មក៏ប៉ុន្តែលើនេះជនសង្ស័យចូលមកប្រទេសបារាំងក្នុងនាមជាអ្នកទេសចរធ្វើដំណើរមកដល់បារាំងកាលពីសប្តាហ៍មុនតែប៉ុណ្ណោះនឹងមានសម្បត្តិយន្តហោះត្រូវត្រឡប់ទៅឌូបៃវិញនៅថ្ងៃអាទិត្យទី5កុម្ភៈស្អែកជននេះបានស្នើសុំទៅថាការទេសចរបារាំងតាំងតែពីថ្ងៃទី30ខែតុលាឆ្នាំ2016មកសព្វផងពេលមកដល់ទីក្រុងប៉ារីភ្លាមគេបានជួបបន្ទប់សន្តិការណ៍ដល់ប្រណិតមួយនៅកណ្ដាលទីក្រុងប៉ារីដែលមានតម្លៃយ
ជនសង្ស័យនេះមានទឹកថាការទៅអារ៉ាប៊ីសាអូឌីតផងនិងទឹកថាការពីរធ្លាប់ទៅទូគីកាលពីឆ្នាំ2015និង2016ព្រមទាំងលិខិតស្នាក់នៅក្នុងប្រទេសអ៊ីមីរ៉ាអារ៉ាប់ទៀតហើយដូច្នេះហើយសុផុនបានជាអ្នកស្រាវជ្រាវកំពុងតែបន្តចោទសួររោគមូលហេតុដែលនាំឲ្យជននេះបញ្ចេញសកម្មភាពជាពិសេសទៅទៀតកំពុងតែចង់ដឹងថាតើគេធ្វើសកម្មភាពតែម្នាក់ឯងដោយចិត្តឯងឬក៏មានអ្នកបញ្ជានៅពីក្រោយតែរហូតមកទល់នឹងពេលនេះមកនេះពុំ
ជាមន្តេថៃបតិថាសកម្មភាពភេរវកម្មនេះគឺបង្កឡើងដោយជនជាទេសចរមែនក៏ប៉ុន្តែបារាំងប្រហែលជាមិនអាចធ្វើដល់ថ្នាក់ដោយលោកត្រាំឡើយគ្រាន់តែថាភេរវកម្មលើកនេះបានផ្ដល់លេសច្រើនឲ្យលោកដូណាល់ត្រាំដែលទើបតែនឹងចេញក្រឹតហាមឃាត់ពលរដ្ឋអ៊ីស្លាមប្រាំពីរប្រទេសមិនឲ្យចូលជាន់ទឹកដីអាមេរិកនោះកាន់តែស្រេកក្អេងក្អាងបានតែករណីបែបនេះទំនងជានឹងមិនអាចធ្វើកើតឡើងនៅក្នុងប្រទេសបារាំងគេមិនអាចយកលេសភេ
ហើយនឹងត្រូវរងថ្មបាក់អំពីការគម្រាមកំហែងភេរវកម្មតែប៉ុណ្ណោះយើងត្រូវដឹងថាទិសចរនៅប្រទេសបារាំងបានធ្លាក់ចុះយ៉ាងខ្លាំងដោយសារតែការគម្រាមកំហែងភេរវកម្មនិរយៈពេល 2 ឆ្នាំចុងក្រោយនេះហើយសារមន្ទីរលូវគឺជាសារមន្ទីរដែលមានអ្នកចូលទស្សនាច្រើនជាងគេបំផុតនៅលើពិភពលោកក្នុងមួយឆ្នាំនោះក៏បានទើបតែនឹងចាប់ផ្ដើមរើបឡើងវិញបន្តិចកាលពី 2 ខែមុននេះហើយសង្ឃឹមលើឆ្នាំ 2017ក៏ប៉ុន្តែបែរជាមិនត្រូវរងការធ្វើភេរវកម្មវិប្រហាដោយកំបិតលើទីហានរក្សាសន្តិសុខទៅវិញ ហើយជាចុងក្រោយសូមផាន់ខ្ញុំចង់បញ្ជាក់ថាអ្វីបាត់តែលើកនេះការវិប្រហាត្រូវបានបង្ក្រាបដោយប្រសិទ្ធភាពតែស្នូកំភ្លើងក៏បានលាន់ឮហើយនឹងចំកណ្ដាលបេះដូងទេទីក្រុងវាមិនមែនជានិមិត្តរូបល្អទេហើយម្យ៉ាងវិញទៀតនោះហេតុការណ៍នេះបានប្រព្រឹត្តទៅចំថ្ងៃដែលប៉ារីបើកយុទ្ធនាការស្វែងរកការគ្រប់គ្រងបេក្ខភាពប៉ារីចង់ធ្វើជាម្ចាស់ផ្ទះទទួលរៀបចំកីឡាអូឡាំពិកឆ្នាំ2024ទៀតវាមិនមែនជាការចៃដន្យឡើយ
มตีลูนีก็ปัญญาอย่างนั้นก็ได้ใครนี่สามตีบัตรบัตรทวีชิทอมดาลังเวงไฮสุพร
អរគុណសុកមិញសម្រាប់បទអន្តរកម្មនៅរាត្រីនេះ ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នក យុគកាចំនួននយោបាយស្ទើរគ្រប់ខែពីចុងឆ្នាំ2013មកបានធ្វើឲ្យប្រជាពលរដ្ឋខ្លះធុញទ្រាន់ឈឺក្បាលពលរដ្ឋសំណងពលឲ្យអ្នកនយោបាយចរចាគ្នាដោះស្រាយចំនួនដែលកើតចេញពីរឿងតូចតាចមិនមែនប្រយោជន៍ជាតិនេះអ្នកធុញទ្រាន់នឹងស្ថានភាពដោយបច្ចុប្បន្ននេះបានព្រមខ្លួនទៅបោះឆ្នោតដើម្បីជ្រើសរើសអ្នកនយោបាយដែលស្រឡាញ់ជាតិពិតប្រាកដតែនេះសូមអញ្ជើញស្ដាប់បានចូលការរបស់អឹមណាវិន ថាវាយោបាយសុខស្មាយយើងមានលក្ខណៈថារៀងរញ៉េរញ៉ៃបន្តិចដោយសារតែពីចូលយើងឃើញតែនៅយោបាយចង់ខ្ពស់គាត់ចូលតែជួយបកកាយគ្នាមានចំនួនរវាងគ្នានឹងគ្នាខ្លះបរិហាគេគ្នាទៅវិញទៅមកជាប្រវត្តិស្មាយយើងរស់នឹងខ្លួនខ្ញុំក៏ឡើយដែរណាដែលធន់ទ្រាំដូចរឿងដែលដែរណាហើយយើងយល់ឃើញថាដោយការបរិយាកាសនយោបាយនោះគឺមានថាការប្រឈមមុខគ្នាដូចជារឿងអត់ប្រយោជន៍ឃើញឆ្លោះគ្នាចេះអីវាក្នុងនាមខ្ញុំជាប្រជាជន
ដោយជាពួកគាត់ទាំងនេះដែររឺទេពួកគាត់ធុញទ្រាន់ភ័យខ្លាចឈឺក្បាលចំពោះស្ថានភាពនយោបាយនិយាយទៅបច្ចុប្បន្ននេះស្ថានភាពនយោបាយដែលគណៈបកជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិចេះតែជ្រុះគ្នាមិនត្រូវគ្នាហើយធ្វើឲ្យស្ថានភាពនយោបាយឡើងកម្ដៅកើនឡើងកម្ដៅបែបនេះអាចធ្វើឲ្យប្រទេសជាតិខាតបង់ប្រយោជន៍ខាត ពេលវេលាក្នុងការអភិវឌ្ឍប្រទេសជាតិគ្មានពេលវេលាគ្រប់គ្រាន់ក្នុងការដោះស្រាយបញ្ហាជាតិសំខាន់ៗនិងបានជាឥទ្ធិពលទៅដល់សាមគ្គីភាពនៅក្នុងសង្គមជាតិពលស្ថានភាពនយោបាយបពុតិយមបែបនេះអាចបណ្ដាលឲ្យពលរដ្ឋបែកបាក់គ្នាតាមរយៈការប្រកាន់បពុះទៅតាមអ្វីដែលមានគណៈបរិបស់ពួកគាត់បានធ្វើជាគំរូនោះនេះជាការមើលឃើញរបស់ពលរដ្ឋមួយចំនួន ព័ត៌មានដែលជាយុវជនម្នាក់គាត់បានបញ្ចេញយោបល់នៅក្នុងរឿងនេះថាអ៊ីនធឺណិតនយោបាយឈ្លោះគ្នាអញ្ចឹងវាអាចប៉ះពាល់ដល់សិទ្ធិអារម្មណ៍របស់យុវជនដែរធ្វើឲ្យវាខ្លះយុវជនដែលគាត់ប្រកាន់ចំហទៅកាន់បកគាត់រៀងខ្លួនវាអាចមានការបែកបាក់សាមគ្គីរវាងយុវជននិងយុវជនដែលប្រកាន់ដែលមាននិន្នាការយុវជនគាត់គ្នាអញ្ចឹងវាធ្វើឲ្យយុវជនអត់មានជាការចេះសាមគ្គីគ្នា ជាប្រមុខដងគ្នាដើម្បីធ្វើអ្វីមួយដើម្បីប្រយោជន៍ប្រជាជាតិទេយុវជនដែលមានអាយុ23ឆ្នាំកើតជានៅខេត្តកំពង់ចាមរូបនេះគាត់ក៏បានមើលឃើញបន្តទៀតថាកិច្ចការនៃការអភិវឌ្ឍប្រទេសនៅតែហាក់ដូចជាមិនសូវមានជ្រៅប៉ុន្មានទេគាត់នៅឡើយដោះស្រាយបញ្ហារវាងគ្នាគាត់នឹងចំណែកយុវជនម្នាក់ទៀតមកពីខេត្តស្វាយរៀងដែលមានអារម្មណ៍ធុញទ្រាន់ចំពោះជម្លោះនយោបាយនៅកម្ពុជា ជំលោះដែលគាត់មើលឃើញថាកើតចេញពីផលប្រយោជន៍បុគ្គលជាធំសម្រាប់ខ្ញុំវិញខ្ញុំមើលឃើញថាជំលោះសប្ដងថ្ងៃហ្នឹងខ្ញុំគិតថាជាប្រយោជន៍បុគ្គលច្រើនជាងយុវជនដែលមានឪពុកម្ដាយជាកសិករគាត់ចង់ឲ្យអ្នកនយោបាយពិសេសគណៈបកដែលដឹកនាំប្រទេសគិតគូររឿងពលរដ្ឋដែលប្រកបរបរកសិកម្មជាធំនោះបញ្ហារឿងជំលោះនយោបាយនៅស្រុកខ្មែរយើងសប្ដងថ្ងៃហ្នឹងបើ សម្រាប់ខ្ញុំជាយុវជនដែរហើយជាពលរដ្ឋម្នាក់ខ្ញុំយល់ថាវាជារឿងមិនល្អទេពីព្រោះវាធ្វើឲ្យយើងមានបញ្ហាឬសេដ្ឋកិច្ចពីព្រោះអ្នកដឹកនាំគាត់រវល់ទៅឆ្លោះគ្នាអញ្ចឹងយើងភ្លេចគិតរឿងការងារមកចំនួនដែលសំខាន់ៗណាបងចិត្តតឹងនឹងការគ្រប់គ្រងផ្នែកកសិកម្មពិសេសគឺកសិកម្មក្នុងតែម្ដងព្រោះប្រទេសយើងវានៅរៀងទន់ខ្សោយហើយអ្វីៗយើងនាំចូលច្រើនអញ្ចឹងបើសិនជាអ្នកដឹកនាំចាប់ដៃគ្នាហើយយើងប
ផលក្នុងការពុះចែងគេដែរបើសិនជារដ្ឋគាត់ Look, young Sangama, they tap pretend on gas, sit that nung pung to a genet new by Murub Nano. Look, ban Murku in Ta Gangi protest, take to it bump pot. Throat ban, the look, yoke milk to check, dos rai, near the wink and up at George now tempi. Nuk nong, nitika, the pramly. Look, take to it now.
มาคือมายืนกระเลงมือคืนอัตตะเพียบกลองเมาเชื่อเสียหาดำนางเรียกทางมารอยมาไปใบเนี่ยนั่งนะเชื่อประวัติมาผมมวยเปิลเรียนเนี่ยได้บานตัวบอสนอนนั่งแล้วมาเกิดดำนางมาคือการเกิดนั่งหาโดยเชื่อ คือการเงินไม่ปะเชียงเงินผิวปรอกำลังนโยบายจากบ้านกิมมือคืนทางการแต่ได้เนื้อปนมาทางไงจงครางนี้คือเนื้อเปลี่ยนเมียนการเลือกร่างปีประเทศกันอ่ะปะการอำนาจคือลูกนิยุรมันตรีฮุนซ้ายได้บ้านปนปองสนาอ่อยเมียนวิสาวตนะกรรมฉบับกันอ่ะปะนโยบายกลุ่มโรงวิสาวตนะกรรมได้ปลดคลาบบ้านมือคืนทางดำใบผัดโลกซ้อมอย่างซีเจนปีใส่เวียนบอชนาวเนื้อขนมชนามปีป้อนรอบลำใบ การลุกจ่อตูนิตีพิริกเกตกรมดำนางเรียพิจารณ์พิเตกในกรมรัฐสภาเมื่อดักนอมกันอ่ะปะประชังคือลูกซ้อมเดียงซีได้บานตะตูเรืองบันดังจีบันตอบันตัวมันอาจโจสกบานุลูกยองสังกมาได้ตะตูบานกาอบรุ่มปีบริเตพอมนุลูกเกิดทาจุมลูกนโยบายในปีนี้มันเป็นดำใบจีบหนึ่งเตยโยเคยทำโดยการปัญญาการโยบายด้วยมือเมียทาการไปชมมุกเนี่ยด้วยจีเรื่องอัตยาวมีเรื่อง แต่วิอัมเมนชอมกเนี่ยเรื่องไอ้แต่ทายังจังคืนเนี่ยอยู่บ้านนึงเหมือนทายยังชลุกเนี่ยยังแบบไกลเนี่ยยังเจ๊เนี่ยปัญหาจุ่มเป็นดอสเดี๋ยวยังข้อตัวสนะเนี่ยหรือก็ยังโรคยังข้อนอกเท่าอ่ะกำหนดเนี่ยเซ็นเซ็นของการดอสไลปัญหาสำคัญสำคัญหมดจีดที่หอยังดอสไลปัญหากิจกรรมไม่ปัญหากายใช่ไหมหรือพอกิจกรรมไม่ดอสไลปัญหาอบรมไม่ปัญหาจะคาบาลไม่ปัญหาจะปีให้ยังดูทะเบียนตัวแต่เนี่ยเป็นเรื่องเซ็งอ่ะไปยาว สำหรับยูวิชนสถานการณ์นโยบายในการบุญจีโดยจีเปย์ปัจจุบันนี้นำเฟอร์ออยโปรเตสได้ฝากการเงินสำหรับยูวิชนนี้มันอาจเตะเตียงการวินิจุกปีบอลเตสนุ่งลอยการได้ขมิ้นเนี่ยวินิจุกตุนออลออปีกลายโปรเตสเฟอร์ออยยูวิชนในการบุญจีเนื้อแต่ขมิ้นเอาก่ะจะตัวบานการเงินได้เมียนประคายขปูเฟอร์ให้การนาเวียปาปอตอเนี่ยวินิจุกกันนั่งก็เวียโจรมจำนายจะดอกการบัดมองในการเงินมวยจำนวน ได้อยู่จนก็เห็นจับก็ออกการเงินเฟื่องแบบไปคละกรมพลบอดเป็นอะไรมีสตางค์นาถมถึงก็เห็นมาวิ่งอยู่ไงมาเริ่มวิ่งอยู่ข้างบนเตียงบนอะไรมีสตางค์อยู่ใบเรียงระอาระอัวเงียบเงียบเรียงใหญ่จังถึงวิอาบัดบังออกการมวยเนี่ยอยู่จนก็ทุกการในกรมพลได้มีสตางค์นะ ประชีพปรอดได้จีเนียคลอมือสถานการณ์อยู่ใบบานสนุนเปิดดอกขณะปะเตียงปีเอาบรรจุกำลังอยู่ใบอยู่เปรย์ปัจจุบันนี้ ตามมติการจอจ่าปรอดบานมือคืนทานเนี่ยนโยบายหน้ามันเริ่มเกิดกูเชี่ยจิตท้องปรอดหนึ่งสำหรับตามการปราบปรัสเซตบอชนาวในชนามปีปอนด์ดอกพรำปีหนึ่งปีปอนด์ดอกพรำปีทางมกโดยชนะเฮาบานจีเนียทวินตรอนหนึ่งสถานการณ์นโยบายโดยจีเปย์ปัจจุบันนี้ผู้กอดบานเตรียมคลุนจิสไรนำใบเจนเดบอชนาวหนึ่งสมดงเปอร์ออยปรอดเตตีเดบอชนาวกรุบกรุบขณีบอชนาวตามชันเตะ นั่งขมิ้นหน้าดังนุ่งลอยลงกาบัชนาวได้ขย่มหนึ่งเชื่อเรื่องเนี่ยดังนอมนะได้กวาดสลันเชิดประกาศได้กวาดอุ้มราบชิจุนประกาศยิ่งจังเอาสังคมยิ่งเงินเพียบอย่างเงี้ยง่ายเรื่องยิ่งจังเอาการวิวัฒน์ยิ่งจังเรื่องเนี่ยดังนอมได้กวาดสลันเชิดประกาศมา ประวัติจุบารังอันตรายจิตเอฟซีในปีนี้การมีที่ปอดมีนเรียเป็นมวยเมาระบายยังบันเชิญชวนหมกดาตีเป็นจับสมอคุณชมพูกายจกเจ็ดตกดะตามดันสดาประบอกอัลลุกเนี่ยจะปีมังประมาณยุคนี้ต่อเติ้ลลงเนี่ยนี่หนึ่งบันสดาการมีที่ใส่เชื้อพิซซาบารังการมีที่ปอดมีนเป็นมวยเมาระบายยังหนึ่งเบิ้ลมุกจุบอัลลุกเนี่ยจะทำไมมาดองเตียนจะปีมังประมาณปีปรักไซส์สมอคุณสิทธาดับบันจุบินเจียคังภายในไปใจกระเตะในปีนี้ยิ่งชมปนสะพอนหนึ่งสหการีวัจจุบารังอันตรายจิตเอฟซ